ខ្ញុំបាទផនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី25ខែមិថុនាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើងនៅថ្ងៃនេះដោយ 3.56 ពិន្ទុឬ 0.87% ដល់ 410.62 ទំហំជើងដូរសរុបនៃការកើនឡើងដែលមានភាគហ៊ុនផ្លាស់ដូរដៃចំនួន 116.465 ក្នុងតម្លៃសរុប 675.4 លីងរៀលឬប្រហែល 163,900 ដុល្លារអាមេរិកនៅលើផ្សារគោលភាគហ៊ុនចំនួន5បានឡើងតម្លៃនៅថ្ងៃនេះគឺនាំមកទីផ្សារដោយក្រុមហ៊ុន Grand Twin International កើន 9.66% ឬ230រៀលដល់ 2,610 រៀលក្នុងមួយហ៊ុនធនាគារ Eslida តាមពីក្រោយដែលកើនឡើង 2.17% ឬ160រៀលដល់ 7,540 រៀលក្នុងមួយហ៊ុនតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញនិងក្រុមហ៊ុន Pastec Company PLC បានកើនឡើង 0.41% Reading Clun គណៈសាកាតកើនឡើង 0.41%ភូមិចំនួន2បានធ្លាក់ចុះដោយកំពុងផែស្វយ័តក្រុងប្រសិទ្ធនុជាអ្នកចាញ់ដ៏ធំបំផុតនៅថ្ងៃនេះធ្លាក់ចុះ 0.49% ឬ60រៀលមក 12,220 រៀលក្នុងមួយហ៊ុនខណៈកំពុងផែស្វយ័តភ្នំពេញធ្លាក់ចុះ 0.16% ឬ20រៀលមក 12,880 រៀលក្នុងមួយហ៊ុនភូមិចំនួន2ដែលនៅសេសសល់នៅលើផ្សារគោលគឺ Mainly Jeju Education និងរដ្ឋកោតទឹកស្វយ័តក្រុងភ្នំពេញបានរក្សាតម្លៃនៅដដែលនៅលើផ្សារកំណានក្រុមហ៊ុន Jesland បានកើនឡើង 1.49% ឬ50រៀលទៅ 3,410 រៀលក្នុងមួយហ៊ុនខណៈ DVD Engineering ធ្លាក់ចុះ 0.46% ឬ10រៀលមក 2,070 រៀលក្នុងមួយហ៊ុនជាថ្មីម្ដងទៀតធនាគារ Eslida បានកត់ត្រាទំហំជាលើខ្ពស់បំផុតនៅថ្ងៃនេះដែលមានភាគហ៊ុនចំនួន 62,454 បានផ្លាស់ទៅដៃក្នុងតម្លៃ 471.5 លានរៀលឬប្រហែល 14,580 ដុល្លារអាមេរិកដែលស្មើនឹង 49% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅលើទីផ្សារនៅថ្ងៃទី25ខែមិថុនានេះក្រុមហ៊ុន Grand Twin International បានកត់ត្រាទំហំជាលើខ្ពស់បំផុតទី2ជាមួយនឹងភាគហ៊ុន 15,843 បានផ្លាស់ដូរដៃក្នុងតម្លៃ 9,700 ដុល្លារអាមេរិកខណៈដែលក្រុមហ៊ុនសាកាត់ស្ថិតនៅលំដាប់ទី3ដែលឃើញថាភាគហ៊ុនបានជួញដូរ 15,721 ក្នុងតម្លៃ 9,189 ដុល្លារអាមេរិកក្រុមហ៊ុនទាំងពីរនីមួយៗមានចំនួនប្រហែល 12% នៃទំហំជួញដូរសរុបនៅថ្ងៃទី25ខែមិថុនានេះអត្រាដូរប្រាក់រៀលទៅដុល្លារអាមេរិកបានឡើងថ្លៃបន្តិចប្រាក់រៀលបានឡើងមក4,120រៀលក្នុងមួយដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានថ្លៃចុះបន្តិចមកជួញដូរនៅតម្លៃ 105.51 តម្លៃប្រេងមានការប្រែប្រួលតិចតួចនៅថ្ងៃអង្គារបន្ទាប់ពីការកើនឡើងនៅក្នុងវគ្គមុនដែលបានជួយដល់ការរំពឹងទុកនៃការកើនឡើងនៃតម្រូវការប្រេងឥន្ធនៈនៅរដូវក្តៅខាងមុខប៉ុន្តែអ្នកវិនិយោគមានការប្រុងប្រយ័ត្ននៅមុនទៅនៃតម្លៃអ្នកប្រើប្រាស់របស់សហរដ្ឋអាមេរិកចេញផ្សាយអនាគតប្រេងឆៅប្រេនសម្រាប់ការទូទាត់នៅខែសីហាបានធ្លាក់ចុះ5សេនមក 85.96 ដុល្លារអាមេរិកក្នុងមួយបារ៉ែលបន្ទាប់ពីឡើងបាន 0.9% កាលពីថ្ងៃច័ន្ទខណៈដែលអនាគតប្រេងឆៅរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះ3សេននៅត្រឹម 81.60 ដុល្លារអាមេរិកក្នុងមួយបារ៉ែលនេះគឺបន្ទាប់ពីការឡើងបាន 4.1% កាលពីថ្ងៃមុនសន្ទុះទាំងពីរបានកើនឡើងប្រហែល 3% នៅថ្ងៃចុងក្រោយដែលទាំងពីរនេះគឺសម្គាល់អំពីការកើនឡើងតម្លៃនៅពីសប្តាហ៍ចុងនេះអំឡែកមានបានថយចុះខណៈដែលអ្នកវិនិយោគសម្លឹងឈ្មោះទៅរកទិន្នន័យអតិផរណាសំខាន់របស់សហរដ្ឋអាមេរិកដែលនឹងចេញផ្សាយនៅចុងសប្តាហ៍នេះដែលនឹងផ្ដល់ពន្លឺខ្លះដល់ជំហររបស់ធនាគារកណ្ដាលសហព័ន្ធលើការកាត់បន្ថយអត្រាការប្រាក់មីជីនដូភ្លីមភ្លីម spot gold បានធ្លាក់ចុះ 0.4% មក 2,324.69 ដុល្លារអាមេរិកក្នុងមួយអោនខណៈដែលអនាគតមាសរបស់សហរដ្ឋអាមេរិក
បានធ្លាក់ចុះ 0.3% មកនៅ$2,339.80 កិច្ចសន្យានៅគុណភីហ៊ុនអាមេរិកបានកើនឡើងនៅព្រឹកថ្ងៃអង្គារខណៈអនាគតដាក់ភ្ជាប់ទៅនឹង Dow Jones Industrial Average បានបន្ថែម72ពិន្ទុឬ 0.8% អនាគត S&P 500និង Nasdaq 100នេះពេលអនាគតបានកើនឡើង 0.3% និង 0.25% រៀងគ្នាអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ VTB Cambodia